ទូរស័ព្ទសម្រាប់ចិត្តនៃ admin តាស្នៃទាំងអស់គ្នាជួប admin ម្ដងទៀតជាមួយនឹងរឿងសម្បត្តិនៃស្នៃភ្នាក់ទី6ពេលនេះគឺឪពុករបស់ទូរស័ព្ទរបស់យើងកំពុងតែអង្គុយនៅស្ថានីយ៍រថភ្លើងហើយពេលនេះគឺទូរស័ព្ទហើយនឹងទូប្រើរបស់យើងក៏បានមកតាមរកឪពុករបស់ខ្លួនហើយបានសួរសនសងថាមានឃើញឪពុករបស់ខ្លួនរੂគរៀងພັນភៀបែបនេះនៅក្នុងកន្លែងស្ថានីយ៍រថភ្លើងនឹងអត់ ទាំងដុកទ័រគូទាំងទូសិរីរបស់យើងគឺដាររឪពុកគ្រប់កលែងទាំងអស់តែម្ដងណារំពេចនោះគឺឃើញថាឪពុករបស់ទូសិរីរបស់យើងកំពុងតែអួតកូនរបស់ខ្លួននិយាយជាមួយអ្នកអង្គុយចិត្តហ្នឹងថាកូនរបស់គាត់ហ្នឹងគេទៅជួបប្រពន្ធរបស់គេអញ្ចឹងណាហើយប្រពន្ធរបស់គេកំពុងតែតងន់ហិតកូនគឺអដឹងថាកូនប្រកូនស្រីទេពេលហ្នឹងគឺឪពុកទូសិរីក៏បាននិយាយថាខ្លួនមានកូនស្រីម្នាក់ដែលចូលចិត្តខាំងផ្នែកតន្ត្រីរំពេចនោះគឺស្បតូសិរីរបស់យើងបានហៅឪពុករបស់ខ្លួនស្រែកលឺលឺតែ កំពប់ៗគ្នាតែពេលនេះគឺតួផររបស់យើងបានប្រៀបតួស្រីរបស់យើងថាឲ្យ come down ហើយចាំហៅឲ្យគេយកឡានមកដឹកឪពុករបស់តួស្រីយើងត្រឡប់ទៅផ្ទះវិញពេលនេះគឺខឹងថាតួស្រីរបស់យើងខឹងខ្លាំងមែនតខឹងឪពុកសេកសេកកន្លែងសាធារណៈហ្នឹងតែម្ដងណាហើយឪពុកក៏បាននិយាយថាអឺតោះឥឡូវឃ្លានហើយអត់តន់ចង់ទៅផ្ទះវិញឯងចង់តែញ៉ាំអីសិន នៅទោះ​ជា​តួ​ព្រោះ​ក៏​បាន​ប្រាប់​តួ​ស្រី​យើង​ថា​ចាំ​យាយ​គ្នា​នៅ​កន្លែង​ភោជនីយដ្ឋាន​ទៅឥឡូវ​ពុក​ក្លៀន​ឲ្យ​ញ៉ាំ​ពុក​តែញ៉ាំ​អី​សិន​ចឹង​ណាហើយ​តួ​ស្រី​របស់​យើង​ក៏​បាន​ដើ​ចេង​តែ​មុខ​កញើតែម្ដងពេល​នេះ​គឺ​យើង​បាន​ឃើញ​ថាមាន​លោក​ទើ​គូដែល​តាម​ថែ​សារតាំង​ពី​អ្នក​ឪពុក​កូនហើយ​ឪពុក​នោះ​ក៏​បាន​ប្រាប់​កូន​ថាតែ​ញ៉ាំ​នៅ KFC ពួក​រសជាតិ​តែ​កូន​ខ្លួន​ហ្នឹងចូលចិត្ត​ញ៉ាំ​អាហារហើយ​កូន​ក៏​បាន​និយាយ​ថាខ្លួន​ក៏​ពុំ​តែ​ឈឺ​អីហើយ​រួច​ក៏​មក​គ ជ chào លោកឪពុករបស់ខ្លួនថាលោកលិនតើលោកលិនកំពុងតែគិតអីលោកលិនមានយល់ពីចិត្តខ្ញុំហើយនឹងម៉ាក់អត់ថាពួកយើងបារម្ភពីលោកលិនកម្រិតណាហើយពេលហ្នឹងឪពុកបានព្រមថាមើលមុខកូនអញ្ចឹងហើយទោះព្រោះរបស់យើងបានលួចមើលឪពុកកូនកំពុងតែបង្កែកមុខគ្នាអញ្ចឹងណាហើយដោយសារតែអត់អត់ហ៊ានហាមឃាត់អ្វីទាំងអស់ដោយសារតែមិនមែនជារឿងរបស់ខ្លួនជារឿងគ្រួសារគេពេលហ្នឹងឪពុកក៏បាននិយាយជាមួយកូនថាប៉ាចាំបានថាកាលពីទូចកូនចង់ញ៉ាំ KFC ហ្នឹងណាប៉ុន្តែប៉ាអត់ចង់ឲ្យក ហើយតួស្រីរបស់យើងក៏បានចាំបានថាក apitool ហ្នឹងខ្លួនគឺធ្លាប់បានសន្សំបន្ទុកហ្នឹងដើម្បីចង់ញ៉ាំ a burger ហ្នឹងពេលញ៉ាំ KFC អញ្ចឹងណាហើយក៏ធ្លាប់បានយកបន្ទុកល្អៗទៅឲ្យឪពុករបស់ខ្លួនដើម្បីបដូរជាមួយនឹងការញ៉ាំ KFC ហើយនៅថ្ងៃហ្នឹងឪពុកហ្នឹងគឺចង់ប្រាប់ថាគាត់ហ្នឹងគឺចង់សុំទោសគាត់ប៉ុន្តែគាត់អត់ហ៊ាននិយាយពាក្យសុំទោសណាដោយសារខ្លួនមានកំហុសប៉ុន្តែសោកចិត្តមកញ៉ាំនៅ KFC ព្រោះដឹងថាខ្លួនគាត់ចូលចិត្តញ៉ាំ a burger ហើយនឹង KFC ហ្នឹងណាហើយបន្តមកទៀតអ្នកទាំងពីរហ្នឹងគឺបាននិយាយគ្នាហើយឃើញថាតួ ហើយឪពុកក៏បានហុចកដាស់ឲ្យកូនជូតទឹកភ្នែកបន្តមកទៀតទូផររបស់យើងហ្នឹងក៏បានអង្គុយមើលតាំងពីអ្នកឪពុកកូននិយាយគ្នាពីរឿងកັບពីទូចអីអញ្ចឹងទៅហើយបន្តមកទៀតទូស្អ្វីរបស់យើងក៏បានដាក់ចេញពីក្នុងហាងឫស័ក្តិទៅបារម្ភអត់បានណាហើយយំយំខ្លាំងមែនទែនទូស្អ្វីរបស់យើងឫស័ក្តិតែខឹងឪពុកជិតមួយខឹងជិតមួយទៀតគឺបារម្ភពីឪពុករបស់ខ្លួនអញ្ចឹងណា ពេលនឹងសិសាំងយើងគឺយំខ្លាំងមែនតើបានលឺសំដីអពុករបស់ខ្លួននិយាយថាគាត់បានលឺថាគាត់កំពុងតែមានជំងឺមហារីកហើយគាត់អដឹងថាគាត់នៅនឹងអាចបន្តការរស់នៅជាមួយកូនបានយូរបណ្ណាសតពេលវេលាបណ្ណាហើយមានពេលវេលាញ៉ាំ KFC ជាមួយកូនបានអត់ពេលនឹងទូរស័ព្ទរបស់យើងចេញមកក្រៅយំខ្លាំងមែនហើយទូពណ៌របស់យើងក៏បានចេញមកតាមហើយក៏បានខាត់ទូរស័ព្ទរបស់យើងប្រៀបថាឲ្យទប់អារម្មណ៍ខ្លះទៅកុំយំខ្លាំងពេកតែយំខ្លាំងពេកឡើងសំពីតឈាមហើយពេលនឹងក៏បានប្រាប់ទូរស័ព្ទយើងទៀតថា ពូគេជិះដុកទ័រពេលនោះទូស្រីក៏បានស្រេចឲ្យទូប្រោះថាលោកចង់និយាយថានៅពេលដែលខ្ញុំយមនោះគឺធ្វើឲ្យមុខខ្ញុំនោះអាក្រក់ចង់និយាយថាខ្ញុំគឺជាមនុស្សស្រីអាក្រក់មែនមនុស្សស្រីមិនស្អាតមែនហើយពេលនោះទូប្រោះក៏បាននិយាយថាមែនចឹងទេមែនមានតែអញ្ចឹងទេតែចង់និយាយថាគឺខ្លួននឹងចង់ខាត់ទូស្រីរបស់យើងឲ្យទូបារំកុំឲ្យយមតត្រះពេកទូប្រោះយើងក៏បានយកដៃនឹងទៅលូកទូស្រីរបស់យើងធ្នំធ្នំហើយក៏បានអោសទូស្រីរបស់យើងនឹងមកកើ u នៅលើស្មារបស់ខ្លួន ឯទៅដោយសម្រួលអញ្ចឹងណាវៃៗគឺសិតតមានដំណោះស្រាយហើយនៅពេលនេះគឺទូស្រីរបស់យើងចាប់ដើមរៀបអឺ ហើយឈប់យំហើយក៏បានប្រាប់តួប្រោះថាសបោហើយទឹកភ្នែករបស់ខ្លួនហ្នឹងគឺប្រឡាក់នៅលើអាវរបស់តួព្រោះយើងហ៎ហើយពេលហ្នឹងតួព្រោះក៏បានបោសអាវហើយក៏បានសាយដាក់ទូសៃរបស់យើងហើយក៏បានប្រាប់ថាអូខេឥឡូវទប់អារម្មណ៍ឲ្យស្រួលហើយយើងនឹងនាំលោកលីនត្រឡប់ទៅទីពេទ្យទាំងអស់គ្នាពួកឯងលោកលីនក៏ពុងតែរងចាំនាងនៅក្នុងហាងអញ្ចឹងណាហើយក៏បានហុចกระดาษជូតទឹកភ្នែកឲ្យទូសៃរបស់យើងហើយតួព្រោះរបស់យើងហ្នឹងក៏បានយកដៃរបស់ខ្លួនហ្នឹងវែកសក់ទូសៃរបស់ បានមកឪពុកទូស្រីរបស់យើងត្រឡប់តើទី8នៅតាមផ្លូវគឺឃើញថាទូព្រោះរបស់យើងលោបមើលទូស្រីយើងរហូតដោយសារតែអាណិតទូស្រីរបស់យើងហើយទូស្រីរបស់យើងជិត1ខန်းឪពុកជិត1បារំងពីឪពុកក៏បានឃើញថារៀងអន់ជិតរៀងទុនជិតបន្តិចក៏បាន លោកតើគេងលើស្មារបស់ពុករបស់ខ្លួនធ្នំធ្នំហើយបានយកដៃនឹងតែលោកអោបឪពុករបស់ខ្លួនដៃក្តីដឹកឥឡឹកដឹកឥណិតស្លាញ់អាពុកហើយអាពុកនោះក៏បានបើកភ្នែកឃើញថាកូនស្រីកំពុងតែកេងនៅលើស្មារបស់ខ្លួនដែរនិយាយទៅគឺរៀងយល់ចិត្តគ្នាបន្តិចម្ដងបន្តិចម្ដងចឹងហ្នឹងហើយទោះព្រោះរបស់យើងនឹងបានត្រឹមតែលួចឥណិតទួស្រីហើយនឹងលួចញញឹមនៅពេលដែលឃើញគ្រួសារទាំងពីរអ្នកនឹងគឺហាក់បីដូចជាត្រូវរើគ្នាវិញ ក្ឡេតមកមើលគូសៅថ្ងៃនេះគេបានត្រឡប់មកផ្ទះជួបឪពុកម្តាយរបស់គេហើយនៅពេលហ្នឹងគឺឃើញធម្មតារបស់គូសៅស្រលាញ់គូសៅខ្លាំងក៏ប៉ុន្តែឪពុកហើយនៅនឹងគូសៅហាក់បីដូចអត់ទៅរើគ្នាទេពេលនេះម្តាយចេញតែធ្វើម្ហូបឲ្យគូសៅហើយឪពុកហ្នឹងគឺក្ឡេតមកមើលគូសៅហើយបាននិយាយថាមិនខ្ពស់ខ្លាំងមែនហេខ្ជិលអីបើឯងមកត្រឡប់មកផ្ទះនៅថ្ងៃនេះហើយនៅពេលហ្នឹងកូនហ្នឹងក៏បាននិយាយថាអឺដូចអត់មានខ្ជិលអីផងចង់មកលេង អាកូនប្រំផ្លាញអត់ប្រយោជន៍អីចឹងហើយ set តទៅនេះគឺគូសៅក៏បាននិយាយថាខ្ញុំគឺកាត់ទៅប្អូនឯងហ្នឹងព្រោះអីឪពុកក៏ជាអ្នកចាយលុយប្តីប្តាឲ្យមានស្រីនិយាយទៅគឺកូនហ្នឹងក៏បាននិយាយថាបានឃើញរោគធម៌ឪពុករបស់ខ្លួនមិនវត់ភាក់ញ៉ាំមកឲ្យគឺចូលក្លឹបឲ្យមានស្រីឆ្នៃស្រីក្មេងអីចឹងហើយនៅពេលនេះគឺមិនដាយក៏បាននិយាយជាមួយប្តីថាបងឯងធ្វើអីពេលនេះឬកូននិយាយអំពីស្រីស្រីអីចឹងណាហើយប្រហែលប្តីថាប្រយ័ត្នបើសិនជាខ្លួននឹងថាប្តី ហើយពេលហ្នឹងគឺឪកោនឹងឆ្លួសគ្នាខ្លាំងមែនតែនហើយពេលហ្នឹងគឺឪពុកក៏បានដេញកូនចេញពីផ្ទះហើយបានលុបចោល credit card លុបចោល ATM អីចឹងទាំងអស់ហ្មងណាណាប៉ុន្តែសំនាងល្អដែលសត្វកូនសៅមានបណ្ដាយដែលឆ្លាំងកូនសៅខ្លាំងហើយម្ដាយក៏បានលួចយក ATM ហ្នឹងយក credit ហ្នឹងមកឲ្យកូនហើយប្រាប់កូនថាទៅនៅអូតាលហើយកែងឲ្យស្រួលញ៉ាំឲ្យស្រួលចុះញាតិតិចគឺសំនាងមែនតែនប៉ុន្តែឪពុកគឺជាមនុស្សដែរបំបំបាយទេណាមានស្រីញីអីចឹងទៅ ពេលនេះគឺពកតួស្រីរបស់យើងបានត្រឡប់មកមន្ទីរពេទ្យឃើញថាប្រព័ន្ធនោះគឺខឹងប្តីខ្លាំងមែនតើច្រើនប្តីហើយបន្តស្ដីឲ្យប្តីថាចង់ទៅងាប់ណាទៅទៅហើយពេលហ្នឹងគឺកូនហើយនឹងគ្រូពេទ្យក៏បានប្រាប់ថាម៉ាក់ធ្វើចិត្តឲ្យស្រួលហើយប៉ាគាត់នៅក្រៅមួយថ្ងៃហើយគាត់ ក្លៀនគាត់គាត់អស់កម្លាំងមកឯនំគាត់ចូលបន្ទប់ទៅស្ដេចឲ្យប្ដីក៏ប៉ុតមិនបន្តែអស់ដៃប្ដីចូលបន្ទប់ហើយបានប្រាប់ប្ដីនឹងឲ្យផ្លាស់កអាវខ្លួនឯងទៅលក្ខណៈថាគឺខឹងប្ដីខ្លាំងណាណាហើយទូប្រើរបស់យើងបានប្រាប់ទៅទូស្រីរបស់យើងថាមកយប់ទល់ភ្លឺហើយនាងអត់សូវបានគេងទេអញ្ចឹងនាងទឹកស្រមាត់ទៅហើយប្រាប់ឲ្យអ្នកស្រីលីគឺជាឪពុកម្តាយរបស់ទូស្រីយើងទឹកស្រមាត់ដូចគ្នាទៅហើយគាត់បារម្ភអីការវះកាត់និងប្រព្រឹត្តទៅនៅពីថ្ងៃទៀតហើយបន្តមកទៀតទូស្រីរបស់យើងក យកកៅអៅយកធោតចាស់ចាស់របស់ខ្លួនមកលើអញ្ចឹងណាហើយក៏បានគ្រឿងយោធោតមកស្លឹកដែលធោតជុំគ្រួសាររបស់ខ្លួនព្រោះអីកំពុងតែបារម្ភពីការវះកាត់របស់ឪពុកដែលនឹងចាប់ផ្ដើមក្នុងពេលឆាប់ឆាប់ខាងមុខនេះបន្តមកទៀតទូសៃរបស់យើងក៏បានយកយោធោតហ្នឹងមកដាក់នៅក្នុងកាបូបរបស់ខ្លួនដើម្បីទុកជាអនុស្សាវរីយ៍នៅឃើញដល់ឪពុកម្ដាយគ្រប់ពេលហើយទូផលរបស់យើងក៏កំពុងតែបារម្ភអំពីការវះកាត់ដែរព្រោះអីអត់ស្ូវជាមានចំណើចិត្តប៉ុន្តែនឹងព្យាយាមអស់ពីសមត្ថភាពណាបន្តមក តាវាកាត់ហើយទួលប្រុសរបស់យើងតែងតែចូលមកនិយាយជាមួយជូជូនិយាយពីជំងឺរបស់ជូជូនិយាយបលប់ជូជូហើយទូសរសៃរបស់យើងក៏បានយកសុបមកឲ្យឪពុករបស់ខ្លួនញ៉ាំហើយក៏បានប្រាប់ថាហ្នឹងសុបហ្នឹងគឺខ្លួនធ្វើដោយផ្ទាល់ដៃទូសរសៃរបស់យើងគឺអត់ស្ូវបានជំអនអាហារទេមានតែម្ដាយជិះអ្នកជំអនអាហារប៉ុន្តែពេលនេះគឺជំអនអាហារឲ្យឪពុករបស់ខ្លួនញ៉ាំអញ្ចឹងណាហើយបន្តមកទៀតយើងឃើញថាឪពុកកូនហាក់បីដូចជាមានភាពញញឹមដាក់គ្នាទៅវិញទៅមកហើយទាំងម្ដាយក៏ដែរហើយ គេហ ਾਇ តពង្រឹងផ្លូវចិត្តហើយតាំងតសម្លឹងមើលដៃរបស់ខ្លួនតាមដៃរបស់ខ្លួននឹងឈប់ញ័រនៅពួកអីកោវះកាត់នឹងចាប់ដ้ามនៅស្អែកក្រនឹងហីហើយបន្តមកទៀតគឺព្រឹកឡើងយើងឃើញថាក្រំគ្រូពេទ្យទាំងម្ដាយរបស់តួស្រីឪពុករបស់តួស្រីហើយនឹងកូនគឺចាប់ដ้ามរៀបចំយកឪពុករបស់ខ្លួនទៅខាងបន្ទប់វះកាត់ហ្នឹងណាហើយយើងឃើញថាពេលហ្នឹងតួស្រីបានប្រៀបឪពុកថាប៉ាខំប្រឹងរឹងនោមឡើងពួកអីយើងមានដុកទ័រ គូគាត់ជាអ្នកជំនាញដើម្បីជួយឪពុកឯងហើយយើងឃើញថាពេលហ្នឹងគឺកូនស្រីតែងតែលួងម្ដាយដើម្បីចាំមើលឪពុករបស់ខ្លួនចូលបន្ទប់វាកាត់ផងដែរនៅពេលដែលកំពុងតែវាកាត់ឲ្យតួស្រីហ្នឹងគឺតួព្រោះរបស់យាយហ្នឹងគឺផ្ទិតប្រចំខ្លាំងមែនតើណាហើយក៏បាននិយាយក្នុងចិត្តរបស់ខ្លួនថាមនុស្សយើងពេលវលាគឺខ្ល័យខ្លាំងណាបើយើងចង់ធ្វើឲ្យវិញគឺធ្វើឲ្យឲ្យទៅតែមានពេលវេលាសំខាន់បំផុតគឺព្យាយាមធ្វើឲ្យអស់ពីចិត្ត មានន័យថា try the base ណាអ្វីដែលយើងអាចធ្វើបានក៏ធ្វើទៅតオンយើងមានពេលវេលាកម្លេចមកមើលម្ដាយឲ្យនឹងកូនកំពុងតែនៅក្រៅកឡាញ់បន្ទប់រងចាំនៅពេលនោះគឺម្ដាយរបស់ទូស្រីបាននិយាយប្រៀបទូស្រីអំពីប្រវត្តិក្នុងការដែលគាត់ជួបជាមួយឪពុករបស់ទូស្រីហើយគាត់បានប្រាប់ថាឪពុករបស់ទូស្រីជួចចិត្តស្ដាប់ចម្រៀងហើយតាំងតើយោអក្សរសាស្រ្តចម្រៀងនឹងយំឲ្យគាត់ស្ដាប់ដោយគ្នាការញាយគ្នាដបងដបងចឹងណាហើយបន្តមកទៀតគឺឪពុកទូស្រីនឹងក៏អត់ស្អ្វីចេះប្រើពាក្យសំដីផ្អែមទេប៉ុ គេហៅថាក្តីស្រឡាញ់ហើយពេលហ្នឹងគឺស្រាប់តែរយៈពេល3ខែក្រោយគឺទួលប្រុសរបស់យើងបានចេញពីបន្ទប់វាកាត់ហើយក៏បានប្រាប់ថាកាវាកាត់គឺបានជោគជ័យហើយក៏ប៉ុន្តែអាពុករបស់ទួស្រីរបស់យើងហ្នឹងគឺគាត់អាចនឹងសន្លប់រយៈពេល2ទៅ3ថ្ងៃរហូតទំមាំតគាត់ដឹងខ្លួនវិញពេលហ្នឹងគឺទាំងម្ដាយទាំងកូនគឺសុខចិត្តខ្លាំងមែនទែនបន្ទាប់ពីទួលប្រុសបានវាកាត់រួចរាល់អស់ហើយទួលបបណ្ដាទិពុទ្ធរបស់ខ្លួនគឺបានឃើញទទួលសម្បត្តិមួយបាត់នៅមាត់ទ្វាររបស់ខ្លួនបាននិយាយប្រាប់ថាអរគុណ ចរានដុកទ័រគូសែងឈូដុកទ័រគូអញ្ចឹងណាគឺជាកូនសបទពីរតួស្រីរបស់យើងបន្តមកទៀតព្រឹកឡើងគឺយើងឃើញថាឪពុករបស់តួស្រីគឺអត់ដឹងខ្លួនទេហើយទាំងតួស្រីទាំងបងដែរគឺរៀងបារម្ភប៉ុន្តែគឺដុកទ័រគូតែងតែប្រាប់ថាកុំបារម្ភអីគ្រាន់តែជាសភាពជំងឺធម្មតាអ្នកជំងឺត្រូវការសម្រាកហើយតួស្រីរបស់យើងតែងតែមកកោត view long កោត solo របស់ខ្លួនឲ្យឪពុកស្ដាប់ប៉ុន្តែគឺអត់យក solo មកទេណាគ្រាន់តែចាក់ភ្លេងឲ្យឪពុកស្ដាប់ហើយជារៀងរាល់ថ្ងៃគឺតួប្អូនរបស់យើងមកលបមើលតួ គាត់យើងរហូតជារៀងរាល់ថ្ងៃតែម្ដងជារៀងរាល់យប់រហូតតោះតាជូជូបានឃើញពីសភាពនឹងឲ្យជូជូលួចញញឹមតែឯងចឹងណានៅថ្ងៃស្អាតជាថ្ងៃទី3នៅពេលនេះគឺឪពុករបស់តួស្រីរបស់យើងក៏ដឹងខ្លួនហើយតែគាត់មានអារម្មណ៍ថារៀងស្អាតស្អាតមាត់បន្តិចហើយតួព្រះរបស់យើងក៏បានប្រៀបថាហ្នឹងគឺជាលក្ខណៈសភាពជំងឺធម្មតាទេជាពិសេសអ្នកជំងឺត្រូវការសម្រាកហើយជាពិសេសគឺអាការៈស្ណាម vết កាត់របស់គាត់ហ្នឹងគឺមានស្ណាមបន្តិចទូតែបំណងតែគាត់បារម្ភអីញ៉ាំមហាប៉ៅញ៉ាំอา ទូស័យអូសជើងខ្លៅមកនិយាយជាមួយខ្លួនមានការនិយាយគ្នាបន្តិចអ៊ីចឹងហ្នឹង ដ ո កទ័រគូបានឲ្យអាកដាស់បិទស្នាមបាត់ស្នាមវាកាត់ហ្នឹងទៅឲ្យទូស្រីរបស់យើងឲ្យប្រាប់ថាយកហ្នឹងទៅឲ្យឪពុករបស់ទូស្រីរបស់យើងនោះប្រែទៅហើយឥឡូវគឺដ ո កទ័រគូក៏បានប្រាប់ថាដោយសារតែគ្រួសាររបស់ទូស្រីរបស់យើងគឺជាលក្ខណៈ VIP ហីហើយគ្រប់អ្នកជំនួយគ្រួសារអ្នកជំនួយនៅក្នុងនទីពេទ្យទាំងអស់គឺតែងតែចង់យកគំរូតាមគ្រួសាររបស់ទូស្រីរបស់យើងដោយសារតែមើលទៅគឺហាក់បីដូចជាឆ្លឡាញ់គ្នាថែរក្សាគ្នាដដដល់ខ្លាំងមែនតើនៅពេលដល់ពីរនាក់ហ្នឹងໃຫ គឺមានការកេះហៅថាដន្ត្រីស្មាក់ចិត្តណាដន្ត្រីសបរសធមមកកោតវាយឡងនៅក្នុងមន្ទីរពេទ្យហើយនេះគឺជាកាលអល្អសម្រាប់ទូស្រីរបស់យើងពេលហ្នឹងដុកទ័រគូក៏បានប្រាប់ទូស្រីរបស់យើងថានាងប្រាប់ថានាងអត់មានពេលវេលាដើម្បីទៅទៅប្រាធិកទៅអនុវត្តសម្រាប់ការកោតវាយឡងរបស់ខ្លួនឥឡូវនេះគឺជាពេលវេលារបស់អល្អរបស់នាងហើយនាងអាចកោតវាយឡងបានហើយខ្ញុំនឹងប្រាប់គេថាសូមឲ្យនាងកោតវាយឡងឲ្យអ្នកជំនាញនឹងស្ដាប់ហើយពេលហ្នឹងទូស្រីរបស់យើងបានឡើងលើឆាកហ្នឹងកោតជាមួយនឹងក្រុមសប អារម្មណ៍ខ្លាំងមែនតேនហើយទូប្រើរបស់យើងឈោមើលទូស្រីរបស់យើងពតវីយលងជាមួយនឹងក្រុមវង្សតន្ត្រីអញ្ចឹងណាគឺហាក់បីដូចជា សតុនខ្លាំងមែនតួផររបស់យើងលងឆ្លលាញ់ទួស្រីរបស់យើងដល់ម្ដងខ្លួនដោយសារតែនៅពេលដែលឃើញទួស្រីរបស់យើងកោតអាវសេឡូវីយុងនឹងឯងហើយបន្ទាប់មកទៀតគឺតួផររបស់យើងហ្នឹងគឺត្រូវទៅបំពេញកិច្ចការងារប៉ុន្តែនៅពេលនេះគឺតួផររបស់យើងឈោសលឹងមើលទួស្រីរហូតដល់ផ្លិចខ្លួនថានៅក្នុងទីពេទខ្លួនត្រូវទៅមើលថៃអ្នកជំងឺផ្សេងទៀតត្រូវអត់ពេលហ្នឹងមិត្តភ័ក្តិរបស់តួផររបស់យើងក៏បានមកហៅតួផររបស់យើងថាមានគេវះកាត់ជាបន្តអញ្ចឹងណាបន្ទាប់ពីទួស្រីរបស់យើងក យូឡុងរបស់ខ្លួនសាលារបស់ខ្លួនស្រាប់តែអ្នកដឹកនាំក៏បានប្រាប់ថាគេសម្រាប់ຈັດឲ្យទួស្រីរបស់យើងហ្នឹងឡើងទៅលើឆាកដើម្បីធ្វើការកោត view long ម្ដងទៀតនៅក្នុងសោណានៅក្នុងក្រុមวงดนตรีពេលហ្នឹងទួស្រីរបស់យើងគឺសប្បាយចិត្តខ្លាំងមែនតேនមានអារម្មណ៍ថាទួស្រីរបស់យើងហាក់បីដូចជារៀងរីស័យរៀងឡើងតិចហ្នឹងរយៈពេលប្រហែលថ្ងៃនេះត្រូវអត់តាំងពីឪពុកចូវពេតតើអីចឹងណាបន្តមកទៀតទួស្រីរបស់យើងក៏បានទៅទូរស័ព្ទទៅសានសានដើម្បីប្រាប់ពីដំណឹងល្អមួយនេះ ពេលនឹងសិស្សក៏បានប្រៀបសានសានថាខ្លួនធ្វើបានណៃសានសានក៏សុខចិត្តជាមួយនឹងការធ្វើបានរបស់ទូសេរីរបស់យើងដែលនឹងអាចឡើងឆាកប្រកុំតន្ត្រីសមោសម្ដងទៀតនៅលើឆាកសេរ៉ូពេលហ្នឹងគឺសានសានក៏បានប្រៀបថានាងពិតជាអស្ចារ្យខ្លាំងមែនទេមានទេពកសាខ្លាំងមែនទេសូម្បីតរវល់មើលថែឪពុករបស់ខ្លួនប៉ុណ្ណឹងហើយនៅតែអាច តែកោតវយឡងហើយនឹងអនុវត្តការកោតវយឡងរបស់ខ្លួនបានទៀតនៅពេលដែលសានសានបានចាប់ញ័យជាមួយទូស្រីរបស់យើងស្បតាឃើញគូសៅរបស់យើងនេះតាមសានសានក៏ពេលហ្មងណារំលឹក admin អំពីរឿងដែរសាងគេតាមរੋណាកាពីរឿងល្បិចឆ្នៃคล้ายๆរបស់ admin ត្រូវអត់អូញ័យទៅតាមគេគឺស្ដិតរហូតហ្មងណា